ណាឡើយសូមអនុញ្ញាតទទួលប្រព័ន្ធបន្តទៀតចម្រើនពរគណៈខ្ញុំណាសូមនមស្ការក្រសួងគុំគៀនបងជើងគណៈសូមបកេនសំណួរខាងអភិធម្មទៀតខ្ញុំគណៈអត់ស្គាល់អនយល់សូមឲ្យលោកម្ចាស់ជួយអធិប្បាយពន្យល់អំពីមនោធៀបនិងមនោវិញ្ញាណធៀបទៀតខ្ញុំគណៈសូមនមស្ការតាំងពីនេះសពចម្រើនចម្រើនពរនេះឥឡូវខ្ញុំគណៈសូមការផ្អាកទទួលនៅប្រព័ន្ធទូរស័ព្ទប៉ុណ្ណឹងអធិស្ឋានសម្រាប់កណាគុំចាស់និងញាតិញោមទាំងឡាយដែលកំពុងតែហៅទូរស័ព្ទចូលរួមព្រោះសំណួរយើងបានប្រមាណ3 4 5ហើយអញ្ចឹងខ្ញុំកណាសូមរតនានិមន្តលោកម្ចាស់គ្រូដើម្បីប្រទាននៅចម្លើយសម្រាប់ពុទ្ធបរិស័ទឲ្យទានកណាសូមរតនានិមន្តដូច្នេះបើយើងសិក្សាចូលមកក្នុងអភិធម្មបន្តិចពាក់ព័ន្ធនឹងសំណួរញោមស្រីម្នាក់ដែលសួរពីមនោធាតុមនោវិញ្ញាណធាតុនឹងផងទៅ ចិត្តរបស់បុគ្គលម្នាក់ទោះបីជាចិត្តរបស់ព្រះសម្មាសម្ពុទ្ធក៏ដោយចិត្តរបស់ព្រះអរហន្តអ្នកមានឫទ្ធិក៏ដោយគឺមិនដែលឃ្លាតចេញអំពីរាងកាយសូម្បីតែមួយវិនាទីចែកជាមួយលានឡើយពីព្រោះសត្វលោកដែលកើតនៅក្នុងបញ្ចវោការភពនេះនៅហៅថាមានបញ្ចខន្ធបញ្ចខន្ធខន្ធនឹងប្រែថាកំណោបញ្ចនឹង5បាទអ្នកខ្លះនឹងស្ដាប់ធម៌ជីវិតសួរបញ្ចខន្ធអីមិនដឹងថ្ងៃមុនមានពួកនិស្សិតបានសនោមពរខ្ញុំព្រះករុណាអាត្មាភាពថាបើទេសរឿងអីសម្ដែងធម៌មានពាក្យបាលីសូមមេត្តាប្រកបអសរឲ្យផងជួនកាលអាត្មាចេះតែគិតថាអ្នកស្ដាប់នឹងចេះហើយបានយំសើប៉ុន្តែថយមកគិតវិញមនុស្សតិចណាដែលចេះពាក្យអស់ហ្នឹងហ្នឹងអញ្ចឹងបញ្ចខន្ធបញ្ញនឹងបញោជើងចទៅហើយសរសេរតម្រួតគ្នាកជើងខបញ្ចខន្ធហើយណោជើងធោទៅមិនមែនខណោជើងដសញ្ញោទេអនុខន្ធចប់ខន្ធៈនេះគឺប្រែថាកំណោជាកងមាន5មានរូបរាងកាយរបស់យើងនឹងតាំងពីចុងសក់ដល់បាតជើងនឹងទាំងមើលឃើញក្តីទាំងមើលមិនឃើញក្តីហើយនឹងវេទនាខណ្ឌគឺការសោយសុខសោយទុក្ខឬក៏សោយអារម្មណ៍ជាកណ្ដាលវេទនាខណ្ឌគំនោនៃវេទនាសញ្ញាខណ្ឌគឺការចងចាំចាំថាមានអីយើងចងចាំអង្គនៃការចងចាំមួយទៀតនោះគឺសង្ខារខណ្ឌសង្ខារខណ្ឌនឹងសំដៅដល់ពួកចិត្តសឹកដ៏ច្រើនដែលជាធัวតតែងចិត្តឲ្យទៅជាយ៉ាងណាពីព្រោះចិត្តចេះស្រឡាញ់ចេះស្អប់ជាដើមនោះដោយសារមានចិត្តសឹកទាំងអស់នឹងដែលជាសង្ខារខណ្ឌឯមួយទៀតគឺវិញ្ញាណខណ្ឌគឺពពួកចិត្តទាំងអស់ចិត្តទាំងអស់នឹងឯងមាន89ឬក៏121នឹងតាមសំគួរ
ទាំងអស់នេះឯងមិនដែលកើតបែកគ្នាឡើយតាំងពីកើតរហូតដល់ស្លាប់ណានៅក្នុងព្រះគាថាមួយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាអចិរង វតយង កាយោ បថវង អតិសេសតិ ឈុទ្ធោ អបេតវិញ្ញាណោ និរដ្ឋង វកលង ករង កាយនេះមនុស្សយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីដូចជាអង្គត់អស់រោគប្រយោជន៍គ្មានអញ្ចឹងបើវិញ្ញាណប្រះចាកកាយនេះកាលណាកាយនេះសន្មតថាស្លាប់ឃើញទេប៉ុន្តែពាក្យថាប្រះចាកកាយនេះកាលណាមានន័យថាអស់មានហេតុបច្ច័យឲ្យចិត្តនឹងកើតជាបន្តទៅទៀតអញ្ចឹងឧទាហរណ៍ដូចជាចរន្តភ្លើងរបស់ឡានអញ្ចឹងអញ្ចឹងយើងអាចនិយាយប្រៀបធៀបវិញ្ញាណនឹងទៅនឹងភ្លើងឡានដែលវាឆេះណាឡានដែលវាឆេះនឹងឡាននេះតែម៉ាស៊ីនរលត់កាលណាក៏វានៅស្ងៀមមានន័យអញ្ចឹងវាមិនមែនភ្លើងនឹងរត់ចេញពីឡានទៅទេមិនមែនភ្លើងរត់ចេញពីឡានទៅទេគឺវាលែងឆេះពាក្យទៅប្រះចាហ្នឹងគឺវាលែងឆេះវិញ្ញាណហ្នឹងវាលែងកើតតទៅទៀតឈ្មោះថាប្រះចាកាយមិនមែនដើរចេញពីរាងកាយទេអញ្ចឹងបើវិញ្ញាណប្រះចាកាយហើយឧទាហរណ៍ដូចជានៅក្នុងរឿងសុបិសិទ្ធអញ្ចឹងប្រសិនបើវិញ្ញាណនឹងដកចេញពីរាងកាយហើយសុទ្ធកាយនឹងវាយ៉ាងម៉េចវាមិនស្អុយបាត់ហើយវាមិនខូចបាត់ហើយมันខុសគ្នានឹងយើងខ្លះសេម៉ាស៊ីនត្រជាក់ទេណាម៉ាស៊ីនត្រជាក់ដាក់សាច់ក្នុងនឹងវាដាច់ភ្លើងមកស្អុយហើយរឿងអីរឿងវិញ្ញាណអ្នកដតីវាទៅនៅក្នុងវិញ្ញាណអ្នកដតីមួយទៀតកើតនៅក្នុងរាងកាយរបស់អ្នកទៀតកើតវាមិនកើតទេក៏ប៉ុន្តែក្នុងករណីខ្លះឧទាហរណ៍ដូចជារឿងភិក្ខុទៅបាំងសុគោលសាកសពដែលមិនតន់រលួយហើយពួកអមនុស្សនឹងបានចូលទៅក្នុងសាកសពនឹងបានប្រាប់លោកថាលោកម្ចាស់កុំយករបស់កណាឯលោកដឹងថានេះមិនមែនមនុស្សនឹងឯងនឹងងាប់បាត់ហើយនឹងសាកសពឯវាវាធ្វើទៅដល់តែពេលលោកទាញផុតទៅក៏ងើបឡើងដេញលោកមានន័យថាអាមនុស្សនឹងចូលទៅក្នុងសាកសពនឹងប៉ុន្តែពាក្យថាចូលនឹងគ្រាន់តែយើងនិយាយទេយើងនិយាយទេក៏ប៉ុន្តែធាតុពិតអាមនុស្សនឹងលើកសាកសពនឹងឯងលោតភ្លន់ពីក្រោយទៅលោកក៏រត់ទៅវត្តទៅយើងថាអាមនុស្សនឹងចូលក្នុងសាកសពនឹងតាមពិតអត់ទៅវាលើកពេលលើកសាកសពនឹងទៅណាដូចយើងលើកយើងមានតុក្កតាមួយរូបទីមោងមួយអញ្ចឹងមកយើងចេះបំបាំងកាយហើយយើងនៅពីក្រោយយើងធ្វើឲ្យរូបនឹងមានចលនាតាមពិតនឹងអញ្ចឹងរបៀបអញ្ចឹងទៅដល់ចិត្តវត្តមានអរគទេវតារសាមិនឲ្យចូលក៏បោះសពនឹងចោលទៅបាត់ទៅសពនឹងក៏ដួលនៅទៅនឹងវិញទៅក៏ប៉ុន្តែសុថាតាអមនុស្សនោះមានខណ្ឌប៉ុន្មានសត្វដែលនៅក្នុងបញ្ចវោការភូមិនេះរាប់ចាប់តាំងពីនរកប្រែតរិឆានសុរកាយមនុស្សទេវតា6ជាន់រូបព្រំ15
គឺមានខណ្ឌ5ទាំងអស់ដូច្នេះសំបីតែពួកអមនុស្សដែលចូលហ្នឹងក៏មានរូបដែរមិនមែនមានតែពលឹងទេទេគ្រាន់តែរូបរបស់គេជាអតិសមានកាយជាកាយដែលយើងមិនអាចមើលឃើញតែប៉ុណ្ណោះប៉ុន្តែមានរូបដែររូបវេទនាសញ្ញាសង្ខារវិញ្ញាណមានដូចគ្នាទាំងអស់នឹងចឹងស្មាគ្រាន់តែនិយាយឲ្យពិចារណាអញ្ចឹងយើងកុំកាន់យកពេកកន្លែងខ្លះក៏ប៉ុន្តែបើជារិទ្ធជាវិធីជាសិលវិធីអាហ្នឹងវាគ្រាន់តែជាអាគមឬក៏ជាអំណាចនៃការសូត្រមន្តអាគមរាយមន្តអាគមអីអីហ្នឹងអាហ្នឹងវាអាចបានប៉ុន្តែក្នុងលក្ខណៈដកព្រលឹងមិនអាចទេពីព្រោះពាក្យព្រលឹងនេះក៏មិនបានប្រើនៅក្នុងខ្លួនយើងនេះដែរពាក្យព្រលឹងនេះគេឲ្យនិយមន័យមួយផ្សេងទៀតទៅលើអ្វីដែលជាធាតុដឹងហើយមិនចេះស្លាប់កើតបន្តទៅទៀតហើយអ្នកដែលយល់ថាមានព្រលឹងហ្នឹងវាមិនមែនតែរឿងព្រលឹងរឿងដកពីនេះពីនោះចឹងទេអ្នកខ្លះយល់ថាព្រលឹងហ្នឹងទៅកើតនៅក្នុងភពថ្មីទៀតហ្នឹងក៏ជាការយល់ខុសអំពីពុទ្ធតម្រាស់ដែរយើងគិតពិចារណាមើលប្រសិនបើមនុស្សស្លាប់ហ្នឹងចាស់ឯដរកើតម្ដងទៀតក្មេងវាត្រូវបើងាប់ចាស់ហើយពលឹងចាស់ហ្នឹងទៅកើតទៀតវាសំទៅកើតមកចាស់ដែរបាទដែរវាមិនទៅកើតជាក្មេងអីកើតមកចាស់ហើយនៅតែកញ្ចាស់ដដែលហ្នឹងមានទៅក្មេងស្អីកើតក៏ប៉ុន្តែដោយសារវាកើតថ្មីដូចជាដើមឈើអញ្ចឹងមានដើមឈើចាស់ហ្នឹងទៅដោះទៀតហ្នឹងពូជថ្មីដោះថ្មីអាស្រ័យពូជចាស់ប៉ុណ្ណឹងឯងខ្សែជីវិតសត្វលោកហ្នឹងអញ្ចឹងមានមួយណារត់ទៅដោះមួយទៀតកើតទេតំណគ្នាដូចគ្នាអញ្ចឹងអញ្ចឹងអាត្មាសរុបសេចក្តីមករឿងនឹងធ្លាប់ស្ដាប់អត់ចេញពីឆ្លុះនឹងទៅទៅចូលសត្វសារិកាសារិកានឹងងាប់ហើយបានទៅចូលមិនអត់ទេថាងាប់អត់ទេថាពលឹងរបស់សុភសិទ្ធនឹងដើរដើរទៅឃើញសត្វអីវាងាប់យូរហើយហើយងាប់យូរហើយយើងគិតមួយឈាមហ្នឹងវាមិនអាចឈាមវាបង្កអស់ហើយវាមិនភ្លាមណាទៅជួបសត្វសារិកាទៅងាប់អីតាចាស់យាយចាស់យកទៅបោះចោលហើយក៏ចូលក្នុងហ្នឹងហើទៅទៀតវាមិនអាចទៅរួចទេឈាមវាកកអស់ទៅហើយឃើញទេរឿងអីទៅធ្វើឲ្យឈាមវាដើរវិញទៅហើវិញកើតនោះឃើញទេអឺបេះដូងទៅវាកាំងមកផ្លេតមកឈាមនោះវាកកអស់បាត់ហើយទៅធ្វើចលនាមិនឲ្យវាទៅបានទៅវិញវាមិនបានទេរឿងហ្នឹងនិយាយបានទៅថាយើងនិយាយឲ្យតែស្ដាប់បានអញ្ចឹងទៅបើគាត់ថាទូបីវិទ្យាសាស្ត្រក៏មិនអាចទទួលយកបានដែររឿងហ្នឹងបើថាងាប់ភ្លាមអីដូចថាវត្ថុធាតុខ្លះទៀតហ่าដូចជាសពថ្ងៃបេះដូងដែលគេអាចយកទៅផ្លាស់បានវាទាល់តែវាមិនទាន់វាមិនតាន់ខូចបេះដូងហ្នឹងវាមិនតាន់ឬទៀតគ្រោះថ្នាក់ចរាចរណ៍ភ្លាមភ្លាមបេះដូងនៅលោតនៅឡើយគេបរិច្ចាគទៅគេយកបេះដូងទាំងនៅលោតហ្នឹងយកទៅចិញ្ចឹមទុកហ្នឹងបានផ្លាស់បានឬក៏ស្អីកលៀនអីចឹងដែលគេយកអាចទៅផ្លាស់បានហ្នឹងគឺមកពីគេយកភ្លាមភ្លាមអីជាបងងាប់អីដែលមនុស្សងាប់ណាទៅបរិច្ចាគកលៀនកើតទៅយកកលៀនអ្នកងាប់ឈឹងទៅធ្វើមិនកើតបេះដូងអ្នកងាប់ឈឹងទៅផ្លាស់មិនកើតវាកាំងបាត់ហើយវាខូចបាត់ហើយអញ្ចឹងអត់ទៅឈ្មោះថាងាប់ហើយគ្មានអាណាទៅចូលរស់នៅក្នុងនឹងកើតទេវាអត់កើតទេវាខូចហើយប៉ុ
្រសិនបើវាចេះតែចូលទៅកើតនោះអ្នកងប់ទៅនឹងមិនបាច់ចោលរូបកាយហ្នឹងឲ្យចូលមកវិញរស់ឡើងវិញមកចាំបាច់ឲ្យអ្នកផ្សេងមកចូលធ្វើអីអានេះវានិយាយដូចឆោតទៅណាតាមពិតគូពិចារណាតាមនឹងខាងចោះរឿងមโนធាតនិងមโนវិញ្ញាណធាតនឹងអាត្មាដូចជាធ្លាប់បកហើយប៉ុណ្ណាមកក្រង់នៃបញ្យលពាកមโนធាតមោនោស្រោធោស្រាតស្រោមកហើយមโนវិញ្ញាណធាតនឹងក្រង់ថាថែមវិញ្ញាណឲ្យធាតមួយទៀតមកក្រង់តែឲ្យញាតញោមសំកល់បន្តិចទៅចុះបញ្យលវិញឆ្ងាយអាត្មាត្រូវបរៀនច្រើនណាស់នេះគឺចិត្តទាំងអស់បើខ្ចាយជាវិញ្ញាណធាតវាមាន7មានចក្ខុវិញ្ញាណធាត2សោតវិញ្ញាណធាត2ខេនវិញ្ញាណធាត2ជីវហវិញ្ញាណធាត2កាយវិញ្ញាណធាត2អញ្ចឹងវិញ្ញាណធាត5អាហ្នឹងនៅ2ទៀតគឺមโนធាតនិងមโนវិញ្ញាណធាតចិត្តទាំង89ហ្នឹងចែកជាវិញ្ញាណធាតហ្នឹងមាន7ហ្នឹងឯងទ្វិបញ្ចវិញ្ញាណ10ជាវិញ្ញាណធាត5មโนធាត3ហ្នឹងគឺជាមโนធាតជាវិបាកមโนធាត2កិរិយាមโนធាត1ហើយដល់ចិត្តសល់ទាំងអស់ក្រៅពីទ្វិបញ្ចវិញ្ញាណ10ហើយនឹងមโนធាត3នឹងចេញទៅ89ដក13នឹងចេញគឺជាមโนវិញ្ញាណធាតទាំងអស់នឹងចឹងហើយគ្រាន់តែថាអញ្ចេះឲ្យចាប់ដីបានបន្តិចចុះថាមโนធាតគឺជាធាតនៃចិត្តកើតបានតែតាមទ្វា5ទេគឺទ្វាភ្នែកត្រចៀកច្រមុះអណ្តាតកាយប៉ុណ្្នឹងឯងដោយឡែកមโนវិញ្ញាណធាតជាធាតនៃចិត្តដែលកើតតាមបញ្ចទ្វាទាំង6បានសំទោសគឺទ្វាទាំង6ក៏បានហើយមានចិត្តខ្លះទៀតនោះមិន